ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេខ្ញុំគិតថាបងប្អូនសុខសប្បាយទាំងអស់គ្នាបាទអញ្ចឹងដោយសុំមួយដងគឺខ្ញុំថ្ងៃនេះខ្ញុំសុំលើកយករឿងនិទានខ្លីមួយតកតងនឹងការអប់រំដែររឿងនិទានខ្លីនេះគឺពាក់ព័ន្ធទៅនឹងចិត្តរបស់យើងតកតងទៅនឹងការខឹងសម្បាភាពឆេវឆាវ សូមបងប្អូនត្រង់ត្រាប់ស្ដាប់ទស្សនាទាំងអស់គ្នាហើយខ្ញុំជឿជាក់ថាបន្ទាប់ពីបងប្អូនបានស្ដាប់នឹងទស្សនាហើយបងប្អូនអាចនឹងមានការផ្លាស់ប្ដូរខ្លះបាទមានការផ្លាស់ប្ដូរមួយផ្នែកធំទៅលើការខឹងសម្បាបាទក្នុងរឿងនេះគឺតួអង្គមានក្មេងប្រុសម្នាក់ហើយនឹងឪពុក បាទអញ្ចឹងសូមបងប្អូនទស្សនាទាំងអស់គ្នាពេលមួយមានក្មេងប្រុសម្នាក់ដែលគាត់ជាក្មេងប្រុសពូកែខឹងពូកែមួម៉ៅក្តៅក្រហាយពេលមានអ្នកណានិយាយលើសលុះបន្តិចគឺចាប់ផ្ដើមខឹងបោកខ្លួនបោកប្រាណពេលណាមានការអន់ចិត្តបន្តិច ទោះចិត្តបន្តិចបោករបស់របរប្រើប្រាស់ពេលខ្លះឈានទៅដល់ជេគេជេឯងថែមទៀតបាទក្មេងប្រុសនេះគឺរស់នៅជាមួយឪពុកដែលគាត់ជាជាងជួសជុលគ្រឿងអេឡិចត្រូនិកថ្ងៃមួយឪពុកក៏ហៅ កូនប្រុសរបស់គាត់មកណែនាំអប់រំព្រោះគាត់សង្កេតឃើញអត្តចរិតនិងទម្លាប់នៃការខឹងនៃការមួម៉ៅនៃការក្តៅក្រហាយរបស់កូនរបស់គាត់នៅពេលដែលកូនរបស់គាត់មកដល់បរិសុទ្ធជាឪពុកក៏ មិនបាននិយាយអីដែរគាត់គ្រាន់តែហុចដៃកូនមួយកញ្ចប់ហើយនឹងញញួរមួយទៅឲ្យកូនរបស់គាត់ក្មេងប្រុសនោះឆ្ងល់ហើយក៏សួរឪពុកថាប៉ាហេតុអីក៏ប៉ាឲ្យដៃកូនហើយនឹងញញួរមកកាន់ខ្ញុំអញ្ចឹងបរិសុទ្ធជាឪពុកក៏ ញញឹមហើយឆ្លើយថាកូនសំឡាញ់លើក្រោយនៅពេលដែលកូនខឹងកូនយកដែកគោលមួយដើមចេញពីកញ្ចប់នេះយកទៅបោះយកទៅវាយនៅលើជញ្ជាំងនៅខាងក្រោយផ្ទះនៅចុះរាល់ពេលកូនខឹងម្ដងកូនយកដែកគោលទៅដំ មកដើមបើសិនជាកូនក្នុងមួយថ្ងៃកូនខឹង 10 ដងនោះដៃគោលមានន័យថាដៃគោលអស់ 10 ដើមដែរក្មេងប្រុសនោះនៅតែនឹកងឿងឆ្ងល់ប៉ុន្តែហេតុតែនេះជាបទបញ្ជារបស់ឪពុកគាត់ក៏ធ្វើតាមអញ្ចឹងចាប់ពីថ្ងៃនោះទៅគាត់ អនុវត្តនៅអ្វីដែលពួកគាត់បានប្រាប់ថ្ងៃទី 1 ក្មេងប្រុសនោះបោះដៃគោលនៅលើជញ្ជាំងអស់ចំនួន 30 ដើមអញ្ចឹងមានន័យថាគាត់ខឹងចំនួន 30 ដងក្នុងមួយថ្ងៃនោះតទៅថ្ងៃទី 2 ចាប់ផ្ដើមចំនួននៃគោលថយចុះនៅសល់ 25 ដើមក្មេងប្រុសនោះគឺគាត់ចាប់ផ្ដើមគិតហើយប្រៀបធៀបថាយេដៃគោលនៅពេលដែលវាយម្ដងៗមិនងាយទេចំពេលខ្លះឈើដែលមិនល្អវាយពិបាកចូលអញ្ចឹងហើយគាត់វាយទៅចុកដៃទៀត
chứng cót chấp đam kịch hạ bờ sinh chỉ khi nhom mình khấn bờ sinh chỉ khi nhom cạnh bờ thôi cả khấn bờ khi nhom nút khi nhom mình chăm mạch vì đại cô tràn đầm lần thì chứ bờ sinh chỉ không một ngày khi nhom mình khấn sóc mình đi tha không một ngày nút khi nhom mình chăm mạch vì đại cô đi kịch đối chuyện này hay mình pro nút có chấp đam tăng chấp hạ nhóm nằm chỉ yếm mình khẩn chân ngày tỷ pi còn pra đại cô ở mà phải pram đam ngày tỷ bay chum luôn lẽ cho càng là khẳng cứ nô sau tại đọc đam đời xa cả cắt bẩn thoi cả khẩn bỏ còn nên thua chum luôn đại cô đã đâm lời chim chém thoi chọn ngày tỷ bay nô sau tại pram đà ngày tị bún nó sò pì đà ngày tị pram cứ mình pro nó mình bàn về đại cô nó lời chỉnh trang to từ tiệt tị ngày tị pram đợt đá quan bàn đa từ rồi của phục quan đòi làm nhiều nhóm hai cò bà bộc thả bà ngày nít khi ông ăn vì đại cô thì đời xa ngày nít khi ông ăn khăn nền nà thì ông bộc lưu bà ní quát nghĩa mà mơ côn đời xa nam nhỏ nhấm hai thà nhưng chẳng bà xa hai côn bần đáy bà cho ngồi côn thua rương mùi cứ côn trâu tại dụ đại đỏ ní tự đỏ đại côn chỉnh vì chỉnh trang đại côn vì hỏi ọ côn có bật nhập vô nhu nhu nó tự đỏ mình tốt vì quạt đỏ đại côn hỏi ọ cứ quạt ọ cầm lắng một đó có gọn gì ta và khi nhầm đỏ đại côn hỏi ọ hỏi ốp bục nhờ nhấm hay gì thà con phơ ca bàn lươn lò con ba hai quạt cỏ tục ấy văn bỏ quát quạt cỏ đa màu sầm đào côn quát hay đất đai côn quát từ cả lại để côn được bỏ quát lại để côn được bỏ quát vì đại côn nó lơ chân chàng rồi. Từ đó có nhìn nhầm xa dịch mấy hơn gì ta. Côn ba bất chìa bà mẹn đọ đại cổ trả ấn ra dạ bì lấy mũi. Côn có nhìn nhầm hai ngụ của bà. Ở bốc có xùm lần mơ một côn hai nhìn dị tha. Ba nôm côn mà mơ thì ní cứ bà chồng bà hành con rừng mùi con xô thạ bà hành rừng ếch bá con mơ tờ lời trình trang rồi mới ta khơi như vậy con có trả lời thạ cứ xa nam đại cô để chuộp nờ lời trình trang quát có xô thạ ta con miên vị thi xa ở vấy à thưa ơi xin em là lời chân trang lúc bạn đại được thế con kịch mùi sần túc hơi có ngược mơ một bộ thả ở thì con mình lại thưa bạn thì xin em chẳng hãy cứ mình lại thì ở bốc có xin lăng mơ một con hơi có chạp đam bình dô thả con xin lăng chân trang đi bịp đôi chân năng chất robot nẹt đất tì đài tổ tu rồn nơi ca chạc cầm hân bị côn chẳng chẳng ní nó bê đại côn khăn mà đón côn vô đại côn vi mà đón vi thua ở miền nam nó lời chân chàng mà đón côn ách đọ đại côn trên vĩnh còn đại côn mình ách lục nam được bàn tiện
ដូចគ្នានឹងពាក្យសម្ដីកាយវិការនៅពេលដែលកូនខឹងកូនចេះសម្ដីចេះកាយវិការទៅលើអ្នកដទៃស្នាមប្រកាសជាជាប់នៅក្នុងចិត្តអ្នកដទៃបើទោះជាកូនព្យាយាមដកសម្ដីរបស់កូនដោយការសុំទោសរាប់រយរាប់ពាន់ដងយ៉ាងណាគេអាចលើកលែងទោសកូនប៉ុន្តែស្នាមដែលរបួសនៅក្នុងចិត្តរបស់គេគឺគ្មានថ្ងៃរលុបបានទេដូច្នេះចាប់ពីពេលនេះតទៅកូនត្រូវចេះរងាប់អារម្មណ៍ចេះសង្កត់ចិត្តនៅពេលដែលកូនជួបរឿងដែលធ្វើឲ្យកូនខឹងជៀសវាងកុំប្រើពាក្យសម្ដីទៅគោះបោះបោកកាយវិការមិនសមរម្យការជេរប្រមាថទៅលើអ្នកដទៃនៅពេលដែលកូនខឹងព្រោះថាស្នាមដែលកូនបង្កើតនៅក្នុងចិត្តគេគឺគ្មានថ្ងៃអាចលុបបានទេកូនអាចយកចិត្តរបស់កូនទៅដាក់ចិត្តក្នុងចិត្តអ្នកដទៃនៅពេលដែលអ្នកណាស្ដីឲ្យកូនជេរឲ្យកូនឬក៏ធ្វើកាយវិការមិនសមរម្យលើកូនប៉ុន្តែកូនមិនភ្លេចពាក្យសម្ដីកាយវិការនោះទេកូនស្ដាប់ហើយក៏មានអារម្មណ៍ថាដូចជាភ្លឺស្វាងដូចជាងើបចេញពីកន្លែងដែលងងឹតមកកាន់ទីភ្លឺដូច្នោះហើយក៏ញញឹមទៅរកឪពុកអោបឪពុកហើយនិយាយថាអរគុណប៉ាដែលបានពន្យល់និងជួយកូនចាក់ចេញពីការក្តៅក្រហាយការខឹងការមួម៉ៅបាទអញ្ចឹងរឿងនិទានបញ្ចប់ត្រឹមប៉ុណ្ណេះហើយបងប្អូនអាចយកតម្លៃអប់រំបង្កប់នៅក្នុងរឿងនេះយកទៅគិតពិចារណាបានចំពោះតម្លៃអប់រំឬក៏គំនិតសំខាន់នៃរឿងនេះគឺផ្ដោតទៅលើការរំងាប់ការខឹងក្រោតព្រោះខ្មែរយើងមានឃ្លាមួយគឺខឹងខុសខឹងខូចខឹងខាតអញ្ចឹងពាក្យថាខឹងមួយម៉ាត់គឺអត់ចំណេញទេអញ្ចឹងព្យាយាមកាត់បន្ថយយើងមិនអាចបញ្ចប់វាបញ្ឈប់វាបានភ្លាមទេប៉ុន្តែយើងអាចកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងនៅអារម្មណ៍ឆេវឆាវមួម៉ៅក្តៅក្រហាយនៅពេលដែលយើងជួបរឿងហេតុឬក៏អ្នកដទៃធ្វើឲ្យយើងខឹងយើងអាចខំមាត់សង្កត់ចិត្តនៅស្ងៀមឬក៏ងាកទៅធ្វើការងារណាផ្សេងឬក៏ដើរចេញពីមនុស្សម្នាក់នឹងមួយរយៈពេលខ្លីហើយចាំត្រឡប់មកវិញនៅពេលដែលចិត្តយើងរសាយហើយចាំនិយាយជាមួយគ្នាជាវិញការសម្រេចចិត្តនៅពេលដែលយើងខឹងវាធ្វើបង្កឲ្យមានកំហុសដ៏ធំដែលយើងមិនអាចលុបលាងបានដូចជាស្នាមនៅលើជញ្ជាំងដែលក្មេងប្រុសនោះដំនៅលើជញ្ជាំងនោះអញ្ចឹងបាទសួស្តីយ៉ាងម៉េចហើយបងប្អូនបន្ទាប់ពីបានស្ដាប់ក៏ដូចជាទស្សនានៅរឿងក្លីមួយនេះខ្ញុំគិតថាបងប្អូនពិតជាទទួលបានអ្វីមួយយ៉ាងហើយពិតជាជួយអាចជួយឲ្យបងប្អូនមានចិត្តស្ងប់ជាងមុនហើយមានអារម្មណ៍ថាមិនចង់ខឹងខ្មែរយើងមានឃ្លាមួយគឺខឹងខុសខឹងខូចខឹងខាតអញ្ចឹងជៀសវាងយើងមិនអាចបញ្ឈប់វាបានមិនតែយើងកាត់បន្ថយបាទអរគុណច្រើនបើសិនបងប្អូនពេញចិត្តវីដេអូនេះសូមជួយ share បន្ត like ហើយ comment សម្រាប់មតិយោបល់ដើម្បីកែលម្អដើម្បីឲ្យខ្ញុំមានការបង្កើតវីដេអូក្រោយៗមកមានភាពល្អប្រសើរជាងនេះហើយមួយវិញទៀតគឺបងប្អូនជួយ subscribe channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗបាទ
chun po bong pon mien sok phiep lo hai rok tu tien mien ban chi pi seh ku rodou bon phum ni som oy pe chup chum kru sa mien phiep rich riei sok dom rum nia tngok khnie ba okon chran chimrieb ri bye bye.